ាយើងបងរំភើបម្លេះទេបងដូចគ្នាដែរព្រោះមានបងជាប្តីចាំញៀវទៅអស់បងមានរឿងសួស្រីអ្នកបងមានរឿងវ័យមិនដាច់មិនស្ដីទៅបងយកសំអងនេះចាក់មិនអោយរំលងឆាប់កំសង់ខំបងថាបានបាំងកាយាតូនជាប្រពន្ធក្រែងជាងទើបរៀបការចាប់បងបានសន្យាថាមិនធ្វើបាបស្រីហើយធ្វើអីស្រីមិនយល់ចិត្តណាកាហើយធ្វើការប្រុសចិញ្ចឹមនារីមិនមែនរឿងនឹងអបចង់មាននៃពីថ្ងៃក្រោយរកស៊ីលុយកាំងអូនអ្នកຕົកចុះយើងទាំងពីរក្រៃជាប្តីប្រពន្ធអូនមិនស្រួលខ្លួនសំពេងមុនរៀបរាចិត្តបងជាប្តីតើទៅដេកឯណាបងពេកមួយឆ្មាទ្រាំមួយជប់សិនទៅអូនធ្វើបែបនេះជ្រុលពេកហើយជីវ៉ាមិនអោយតវ៉ាតិចអូនមិនសំគួរដឹងចឹងចាត់ការមិនបាច់ចាំអីសួរអ្នកបងអស់សំនួរអូនសំចាក់សោកេងហើយអូនណាបកាដេកជាមួយឆ្មាតដាការតអីលឿនលឿនមកចូលហើយទ្រាំបានចុះមកយប់នឹងទ្រាំមិនបានទេអីមិនឃើញភ្ញៀវនៅពេញផ្ទះទេការហើយធ្វើអីស្រីមិនយល់ចិត្តណាការហើយធ្វើការប្រុសចិញ្ចឹមនារីមិនមែនរឿងនឹងបបចង់មាននៃពីថ្ងៃក្រោយរកស៊ីលុយកាំងអូនអ្នកຕົកចុះយើងទាំងពីរក្រៃជាប្តីប្រពន្ធអូនមិនស្រួលខ្លួនសំពេងមុនរៀបរាចិត្តបបជាប្តីតើទៅដេកឯណាបងពេកមួយឆ្មាទ្រាំមួយជប់សិនទៅអូនធ្វើបែបនេះជ្រុលពេកហើយជីវ៉ាមិនអោយតវ៉ាតិចអូនមិនសំគួរដឹងចឹងចាត់ការមិនបាច់ចាំអីសួរអ្នកបងអស់សំនួរអូនសំចាក់សោកេងហើយ